អធិរាជរ៉ូម៉ាំងបានមានប្រសាសន៍ថាជីវិតរបស់មនុស្សគឺជាលទ្ធផលនៃអ្វីដែលកំណត់របស់គេបានបង្កើតឡើងមក Benjamin the Israeli ក៏បាននិយាយដែរថាគ្រប់យ៉ាងបានកើតឡើងប្រសិនបើមនុស្សក្រំតែរងចាំខ្ញុំបានផ្ដល់ឲ្យខ្លួនឯងដោយការសមាធិយ៉ាងយូរដើម្បីធ្វើឲ្យជំនឿជឿថាមនុស្សដែលមានគោលដៅច្បាស់លាស់ត្រូវតែសម្រេចវាហើយគ្មានអ្វីអាចរារាំងមនុស្សដែលមានឆន្ទៈដ៏មុតមាំនឹងហ៊ានលះបង់សូម្បីតែជីវិតដើម្បីសម្រេចវាបានឡើយមនុស្សគឺជាលទ្ធផលនៃអ្វីដែលគេគិតរាល់ថ្ងៃ William James ដែលជាកំពូលទស្សនវិទូបាននិយាយថារបស់កំហើញដ៏ចាស់បំផុតនៅក្នុងចំនួនរបស់ខ្ញុំគឺមនុស្សអាចផ្លាស់ប្ដូរជីវិតរបស់ខ្លួនឯងបានដោយការផ្លាស់ប្ដូរនៅផ្នែកគំនិតរបស់ខ្លួនឯងយើងត្រូវតែមានភាពអត់ធ្មត់ធ្វើហាក់ដូចជាអ្វីដែលកំពុងតែស្វែងរកគឺជាការពិតហើយវាក៏នឹងคล้ายទៅជាការពិតជានិច្ចតាមរយៈការបង្កើតជំនឿនៅក្នុងជីវិតរបស់យើងថាវានឹងคล้ายទៅជាការពិតវានឹងដោះស្អិតនៅក្នុងទំលាប់នឹងអារម្មណ៍ហើយចាប់អារម្មណ៍របស់យើងទៅលើវាបង្កើតបានទៅជាជំនឿដ៏ក្លៀវក្លាឡើងមកនោះឯងប្រសិនបើអ្នកក្រាន់តែយកចិត្តទុកដាក់ឲ្យបានគ្រប់គ្រាន់ចំពោះលទ្ធផលអ្នកនឹងបានសម្រេចវាដល់ពិតប្រាកដប្រសិនបើអ្នកចង់ធ្វើជាអ្នកមានអ្នកនឹងក្លាយទៅជាអ្នកមានប្រសិនបើអ្នកចង់រៀនសូត្រអ្នកនឹងបានរៀនសូត្រប្រសិនបើអ្នកចង់ធ្វើជាមនុស្សល្អអ្នកនឹងបានក្លាយទៅជាមនុស្សល្អក្រំតែអ្នកចង់បានអ្វីៗទាំងអស់នោះចង់បានវាខ្លាំងចង់បានវាដល់ពិតប្រាកដនិងចង់បានវាដោយខានមិនបានបុគ្គលឆ្នាំទាំងអស់នោះគេពោលដោយសម្ាងទៅលើច្បាប់ដែលដំណើរការដូចគ្នាជាមួយនឹងអំណាចផ្លូវចិត្តរាល់ពេលដែលមនុស្សគិតអំពីអ្វីមួយវាមានន័យថាមនុស្សបានធ្វើឲ្យកោសិកាខួរក្បាលញ័រខុសប្លែកពីធម្មតាទាំងដែលខ្លួនដឹងឬក៏មិនដឹងក្តីនៅពេលដែលកោសិកាខួរក្បាលនេះញ័រខុសប្លែកពីធម្មតាពួកគេបានបាត់បង់នៅរលកធម្មពលអកិសនីចាស់ដែលឈប់រស់នៅកន្លែងមួយរស់នៅកន្លែងមួយទៀតប្រសិនបើអ្នកជាបុគ្គលដែលប្រភេទឆាប់ខឹងនៅពេលអ្នកចូលទៅក្នុងដែនរំញ័រខឹងនោះរំញ័រនោះក៏នឹងធ្វើឲ្យកោសិកាខឹងដំណើរការនៅក្នុងខួរក្បាលរបស់អ្នកលក្ខខណ្ឌនៃរលកសំឡេងត្រូវបានបង្ហាញរំញ័រនោះនឹងចាប់ដើមធ្វើឲ្យកោសិកាខួរក្បាលរបស់អ្នកញ័រហើយជីវិតរបស់អ្នកក៏នឹងចូលទៅក្នុងរំញ័រនោះអ្នកនឹងក្តៅក្រហាយហើយខឹងទោះបីជាអ្នកអាចដឹងឬក៏មិនដឹងក៏ដោយប្រសិនបើអ្នកមិនយល់ពីអ្វីដែលបានកើតឡើងទេអ្នកមិនដឹងពីអ្វីដែលត្រូវធ្វើដើម្បីផ្លាស់ប្ដូរលក្ខខណ្ឌដែលបង្កហេតុនេះតាំងតពីដំបូងទីហើយអ្នកដែលនៅជុំវិញក៏ទទួលរំញ័រនេះដូចគ្នាដែរហេតុដូច្នោះហើយបានជាគេថាកុំនៅក្បែរបុគ្គលអវិជ្ជមានច្រើនពេកត្បិតបុគ្គលនោះមានរំញ័រអវិជ្ជមានដែលធ្វើឲ្យប៉ះពាល់ទៅដល់ផ្នត់គំនិតរបស់អ្នកដែររាល់ពេលដែលមនុស្សចាប់ផ្ដើមគិតគេក៏បានចាប់ផ្ដើមធ្វើឲ្យខួរក្បាលរបស់គេញ័រភ្លែតតែម្ដងហេតុនេះធម្មពលត្រូវបានបញ្ចេញនៅក្នុងរូបភាពជាអេឡិចត្រុងដែលដំណើរការស្ថិតទៅលើធម្មពលនៃការគិតដែលវាជាប់ប្រតិកម្មគ្នាមិនថាណាក៏ដោយនឹងទទួលអត្តពលវិវាដែលមិនអាចនឹងបញ្ឈប់វាបានឡើយក៏ប៉ុន្តែចូលចាំនៅក្នុងចិត្តទៅចុះថារបស់តែមួយគត់ដែលបញ្ឈប់ការគិតនោះគឺមួយណាដែលមានរលកស្របជាមួយនឹងគំនិតនោះនោះមានន័យថាប្រសិនបើអ្នកចូលទៅក្នុងដែនរំញ័រអេឡិចត្រូម៉ាញេទិកនៃគំនិតអវិជ្ជមានឬថាប្រសិនបើអ្នកគឺជាបុគ្គលប្រភេទនេះអ្នកនឹងអវិជ្ជមានចំពោះខ្លួនឯងម្យ៉ាងទៀតសោត
ប្រសិនបើអ្នកចូលទៅក្នុងដែនរំញ័រវិជ្ជមានអ្នកនឹងជួបតែអ្វីដែលផ្ទុយពីអវិជ្ជមានគឺវិជ្ជមាននោះហើយយ៉ាងណាក៏ដោយចុះនៅពេលអ្នកយល់អំពីច្បាប់រំញ័រអ្នកស្ថិតនៅក្នុងភាពវិជ្ជមានដើម្បីការពារខ្លួនឯងពីរំញ័រអវិជ្ជមានបន្តមកអ្នកអាចគ្រប់គ្រងខ្លួនឯងហើយអ្នកក៏នឹងចាប់ផ្ដើមស្រូបទាញគ្រប់យ៉ាងនិងគ្រប់ស្ថានភាពឲ្យចូលមករកអ្នកតាមដែលអាចធ្វើទៅបានដូច្នេះចូលធ្វើជាមេដែកដ៏ធំមួយនៅក្នុងចិត្តស្រូបទាញអ្វីដែលអ្នកត្រូវការដើម្បីធ្វើឲ្យរូបភាពរបស់អ្នកកើតចេញជារូបរាងឡើងមកប្រសិនបើវាគឺជាការពិតដែលថាធម្មពលវិញ្ញាណជាអ្នកបង្កើតឬក៏បំផ្លាញហើយគ្រប់យ៉ាងមានប្រភពពីធម្មពលឬវិញ្ញាណមែនវាពិតជាចាំបាច់ណាស់ដែលគ្រប់យ៉ាងដែលចង់បានគឺដើម្បីសាងខ្លួនឯងឲ្យជាស្រេចនៅក្នុងចិត្តគំនិតរបស់អ្នកគឺវាស្ថិតទៅលើការជ្រើសរើសគំនិតដែលនឹងធ្វើឲ្យមានរំញ័រស្របគ្នាជាមួយអ្វីល្អល្អដែលអ្នកចង់បានគ្រប់យ៉ាងដែលអ្នកកំពុងស្វែងរកវាកំពុងតែស្វែងរកអ្នកដូចគ្នាដែរហេតុនេះគ្រប់យ៉ាងដែលអ្នកចង់បានគឺជារបស់អ្នករួចទៅហើយគ្រប់សកម្មភាពដែលអ្នកកំពុងតែស្វែងរកគ្រប់ពេលដែលអ្នកបានធ្វើឲ្យជីវិតរបស់អ្នកស្របទៅនឹងច្បាប់ស្របទៅនឹងជំនឿអ្នកក៏នឹងឃើញថាភាពអវិជ្ជមានក៏នឹងហោះចេញហើយអ្នកនឹងឈប់ស្រូបទាញអ្វីដែលអ្នកមិនចង់បានតទៅទៀតហើយដើម្បីទទួលបានផ្លែផ្កាជីវិតមាននៅក្នុងជីវិតយើងត្រូវធ្វើឲ្យស្របទៅនឹងដំណើររបស់ធម្មជាតិនៅក្នុងកលការក៏ដូចជាច្បាប់របស់ធម្មជាតិយើងក៏នឹងរកឃើញគ្រប់អាចកំបាំងនៃភាពជោគជ័យចូលចាំទុកនៅក្នុងចិត្តទៅចោះថាគ្រប់យ៉ាងនៅក្នុងចក្រវាលនេះដែលយើងអាចមើលឃើញដោយភ្នែកទទេនឹងគ្រប់យ៉ាងដែលយើងមិនអាចមើលឃើញគឺជាការស្ដែងឲ្យឃើញនៃរឿងរ៉ាវរបស់ចិត្តគំនិតអ្វីដែលយើងបានសិក្សាកន្លងមកគឺថាគ្មានអ្វីដែលកើតឡើងដោយចៃដន្យទេរូបភាពដែលរក្សាទុកនៅក្នុងចិត្តបានបង្កើតកម្លាំងទំនាញដែលគ្រប់គ្រងទៅលើលទ្ធផលរបស់អ្នកអ្នកត្រូវចាំថាប្រសិនបើរូបភាពរបស់អ្នកប្រែប្រួលអ្នកក៏នឹងคล้ายទៅជាអ្វីមួយផ្សេងជាអកុសលមនុស្សភាគច្រើនប្រមាណដឹងពីច្បាប់នេះទេពួកគេកំពុងតែគិតរូបភាពនៃភាពមានបាននៅក្នុងចិត្តមួយនាទីហើយបន្ទាប់មកគិតអំពីភាពតោយ៉ាជាច្រើននាទីហើយក៏ភាពក្រីក្រពួកគេបន្តផ្លាស់ប្ដូររំញ័រដូច្នេះពួកគេស្រូបទាញអ្វីល្អល្អមួយនាទីហើយបន្តមកក៏ស្រូបទាញអ្វីដែលអាក្រក់ការប៉ិនដ៏អាក្រក់នោះគឺថាបុគ្គលភាគច្រើនបានចំណាយពេលពេញមួយជីវិតរបស់គេរារែកអំពីរឿងទាំងឡាយជាលទ្ធផលជីវិតរបស់គេប្រែទៅជាច្របូកច្របល់និងស្មុគស្មាញទៅវិញទោះបីជាវាការពិតដែលថាគ្រប់យ៉ាងដែលអ្នកនឹងចង់បានគឺវាមាននៅទីនេះរួចទៅហើយក្តីវាស្ថិតទៅលើអ្នកនៅក្នុងការធ្វើឲ្យស្របទៅនឹងដំណើរការនេះច្បាស់លាស់ថាអ្នកនឹងមិនដែលស្របជាមួយនឹងភាពមានបានទេប្រសិនបើអ្នកបន្តរក្សាទុករូបភាពនៃភាពអត្តខាត់ខ្វះខាតនៅក្នុងដែនកំណត់ផ្លូវចិត្តរបស់អ្នកព្រោះតែអ្នកតែងតែស្រូបទាញទៅរកអ្វីដែលអ្នកគិតជាប្រចាំនោះឯងនេះបើយោងទៅតាមទ្រឹស្ដីរបស់បុគ្គលឆ្នាំឆ្នាំទាំងឡាយដែលមានចំណុចរួមអំពីរឿងនេះចូលសួរខ្លួនឯងតើអ្នកបានចំណាយពេលរបស់ខ្លួនគិតអំពីអ្វីគ្រប់ពេលតើភាគច្រើននៃគំនិតរបស់អ្នកវិជ្ជមានឬក៏អវិជ្ជមានតើគំនិតរបស់អ្នកភាគច្រើនផ្ដោតទៅលើសកម្មភាពនិងអារម្មណ៍ផ្ទាល់ខ្លួនរបស់អ្នកឬក៏ផ្ដោតទៅលើសកម្មភាពក៏ដូចជាអារម្មណ៍របស់អ្នកដទៃតើអ្នកធ្លាប់ស្គាល់បុគ្គលណាម្នាក់ដោយផ្ទាល់ដែលហាក់បីដូចជាមានសមត្ថភាពពិសេសដែរទេចូលគិតពិចារណាអំពីគោលដៅដែលបុគ្គលក្រុមនេះបានសម្រេចនិងពិចារណាពីមេគានៃភាពជោគជ័យរបស់ពួកគេតើប្រភេទនៃផ្នែកកំណត់ក៏ដូចជាទស្សនៈបែបណាដែលបុគ្គលក្រុមនេះរក្សាទុក
Al Nightingale បាននិយាយថាកំហុសដ៏ធំបំផុតដែលអ្នកអាចធ្វើគឺជឿថាអ្នកកំពុងតែធ្វើការដើម្បីអ្នកដទៃស្ថិរភាពការងារបាត់បង់កម្លាំងជំរុញនៃអាជីពត្រូវបានមកទៅពីអ្នកខ្លួនឯងចូលចាំទុកថាក្រុមហ៊ុនគឺជាម្ចាស់ការងារតែអ្នកគឺជាម្ចាស់អាជីពរបស់ខ្លួននៅក្នុងសៀវភៅដ៏ល្បីរបស់ Norman Van Zandt គាត់បាននិយាយថាប្រសិនបើអ្នកគិតអវិជ្ជមានអ្នកនឹងទទួលបានលទ្ធផលអវិជ្ជមានប្រសិនបើអ្នកគិតវិជ្ជមានអ្នកនឹងទទួលបានលទ្ធផលវិជ្ជមានដែរនេះគឺជាការពិតដ៏សាមញ្ញនិងជាមូលដ្ឋានគ្រឹះនៃច្បាប់ដ៏អស្ចារ្យនៃការកសាងភាពស្ដុកស្ដម្ភក៏ដូចជាភាពជោគជ័យនៅក្នុងពាក្យ3ឃ្លាគឺជំនឿនិងភាពជោគជ័យ William Shakespeare បានបរិយាយថាការសង្ស័យរបស់យើងគឺជាជន់ក្បត់ធ្វើយើងបាត់បង់ចំណុចល្អដែលជាញឹកញាប់យើងអាចឈ្នះក៏ប៉ុន្តែថាបាត់ដោយសារតែការភ័យខ្លាចនៅក្នុងការសាកល្បងយើងក៏ទៅជាជន់កំសាកនិងបរាជ័យទៅវិញមនុស្សតែងតែបន្ទោសទៅលើស្ថានភាពរបស់ខ្លួនចំពោះអ្វីដែលពួកគេមានខ្ញុំមិនជឿទៅលើស្ថានភាពនោះទេមនុស្សដែលទទួលបានជោគជ័យនៅក្នុងលោកគឺជាមនុស្សដែលក្រោកឡើងហើយស្វែងរកឱកាសដែលពួកគេចង់បានហើយប្រសិនបើពួកគេមិនអាចស្វែងរកវាឃើញទេពួកគេក៏នឹងបង្កើតវាឡើងមកជាក់ជាមិនខានមុននេះបន្តិចខ្ញុំបាននិយាយថាយើងនឹងខ្លាយទៅជាអ្វីដែលយើងគិតផ្ទុយទៅវិញបុគ្គលដែលគ្មានគោលដៅមនុស្សដែលមិនដឹងថាគេកំពុងតែទៅទីណានិងមនុស្សដែលគិតគំនិតច្របូកច្របល់ធុញទ្រាន់ភ័យខ្លាចនិងព្រួយបារម្ភជីវិតរបស់គេក៏នឹងមានការខកចិត្តភ័យខ្លាចធុញទ្រាន់ហើយនឹងការព្រួយបារម្ភហើយប្រសិនបើគាត់មិនបានគិតគាត់ក៏មិនបានខ្លាយទៅជាអ្វីទាំងអស់ដែរតើរឿងនេះវាដំណើរការយ៉ាងដូចម្ដេចតើហេតុដូចម្ដេចបានជាយើងខ្លាយទៅជាអ្វីដែលយើងគិតខ្ញុំនឹងប្រាប់អ្នកអំពីដំណើរការដែលយើងបានដឹងដើម្បីធ្វើរឿងនេះខ្ញុំចង់បញ្យល់អ្នកអំពីស្ថានភាពមួយដូចគ្នាទៅនឹងការគិតរបស់មនុស្សដែរឧទាហរណ៍ថាកសិករមានដីមួយកន្លែងហើយវាគឺជាដីដ៏ល្អនិងមានជីជាតិណាស់ដីបានផ្ដល់ឲ្យកសិករនៅជម្រើសមួយគាត់អាចដាំអ្វីក៏បានដែរដែលគាត់ជ្រើសរើសដាំនៅលើដីដ៏មហាជីជាតិនេះដីមិនខ្វល់ទេថាវាស្ថិតនៅលើកសិករនៅក្នុងការសម្រេចចិត្តតែប៉ុណ្ណោះយើងកំពុងតែប្រៀបធៀបការគិតរបស់យើងជាមួយនឹងដីដោយសារតែការគិតប្រៀបដូចជាដីអញ្ចឹងវាអត់ខ្វល់ពីអ្វីដែលអ្នកដាំលើវាទេវានឹងផ្ដល់នៅអ្វីដែលអ្នកបានដាំប៉ុន្តែវាមិនខ្វល់ពីអ្វីដែលអ្នកដាំទេឥឡូវនេះឧទាហរណ៍ថាកសិករគេមានគ្រាប់ពូជ2ប្រភេទនៅក្នុងដីរបស់គេមួយគឺគ្រាប់ពូជមួយទៀតគឺគ្រាប់ធញ្ញជាតិផ្សេងដែលមានជាតិពុលគាត់បានជីករណ្ដៅតូចនៅលើដីហើយគាត់ក៏បានដាំគ្រាប់ទាំងពីរមួយគឺគ្រាប់ពូជមួយទៀតគឺគ្រាប់រុក្ខជាតិពុលគាត់បានលុបរណ្ដៅស្រោចទឹកនិងជ្រោយដីហើយធ្វើអ្វីមួយកើតឡើងដីនឹងផ្ដល់អ្វីដែលដាំដល់ជាមិនរួចដូចអ្វីដែលបានសរសេរនៅក្នុងកាពីបិបថានៅពេលអ្នកដាំគ្រាប់ពូជអ្វីអ្នកក៏នឹងបានផលនោះចូលចាំទុកថាដីមិនខ្វល់ទេវានឹងផ្ដល់ផលរុក្ខជាតិពុលដូចវានឹងផ្ដល់ផលផ្លែពោតអញ្ចឹងដែរការគិតរបស់មនុស្សមានជីជាតិជាងពិសេសជាងនិងអស្ចារ្យជាងដីទៅទៀតប៉ុន្តែវាធ្វើការនៅក្នុងលំនាំដែលប្រហាក់ប្រហែលគ្នាតែម្ដងវាមិនខ្វល់អ្វីដែលយើងដាំជាជោគជ័យឬក៏បរាជ័យវាមិនខ្វល់ពីអ្វីដែលយើងដាំជាគោលដៅដ៏មានតម្លៃច្បាស់លាស់ឬក៏ភាពច្របូកច្របល់ស្របិចស្របិលមច្ឆាទិដ្ឋិកាយយល់ខុសការភ័យខ្លាចអវិជ្ជមានធុញទ្រាន់និងទោមនស្សនឹងអ្វីក៏ដោយទេប
៉ុន្តែអ្វីដែលយើងបានដាំវាផ្ដល់ឲ្យយើងនៅភពផលនោះឯងអ្នកដឹងទេថាការគិតរបស់មនុស្សគឺជាទ្វីបដ៏ធំអស្ចារ្យបំផុតនិងជាទ្វីបដែលមិនទាន់បានរកឃើញទេនៅភពផែនដីការគិតរបស់មនុស្សគឺជាទ្វីបដ៏ធំអស្ចារ្យបំផុតនិងជាទ្វីបដែលមិនទាន់រកឃើញទេនៅភពផែនដីវាមានទ្រព្យសម្បត្តិច្រើនជាងយើងធ្លាប់ស្រមៃនៅក្នុងក្តីស្រមៃដ៏ធំបំផុតរបស់យើងទៅទៀតវានឹងផ្ដល់ផលមកវិញនៅអ្វីដែលយើងបានដាំអ្នកប្រាជ្ញានិយាយថាប្រសិនបើនេះគឺជាការពិតហេតុអ្វីបានជាមនុស្សមិនប្រើប្រាស់នៅការគិតរបស់ខ្លួនឲ្យបានច្រើនខ្ញុំគិតថាពួកគេបានរកឃើញចម្លើយចំពោះសំណួរនេះដែរការគិតរបស់យើងកើតជាឧទាហរណ៍ដ៏អស្ចារ្យតាំងតពីកំណើតមកវាគឺជារបស់ដែលឥតគិតថ្លៃហើយអ្វីដែលយើងមិនបានចំណាយលុយឲ្យយើងតម្លៃតូចតិចបំផុតអ្វីដែលយើងចំណាយលុយយើងឲ្យតម្លៃថ្លៃបំផុតការពិតគឺវាផ្ទុយពីនេះទាំងស្រុងតែម្ដងគ្រប់យ៉ាងដែលមានតម្លៃដ៏ពិតប្រាកដនៅក្នុងជីវិតបានកើតឡើងចំពោះយើងឥតគិតថ្លៃដូចជាការគិតជំនឿកម្លាំងកាយកម្លាំងចិត្តក្តីសង្ឃឹមក្តីសុបិនមហិច្ឆតាភាពឆ្លៀសវៃក្តីស្រឡាញ់របស់យើងចំពោះគ្រួសារនិងសង្គមជាតិទ្រព្យសម្បត្តិដ៏មានតម្លៃទាំងអស់នេះគឺវាឥតគិតថ្លៃក៏ប៉ុន្តែអ្វីដែលយើងចំណាយលុយគឺជាអ្វីដែលថោកបំផុតនិងអាចរកវិញបាននៅពេលណាមួយមនុស្សល្អអាចបរាជ័យហើយពួកគេបង្កើតឱកាសផ្សេងៗដែលគាត់អាចធ្វើបែបនេះជាច្រើនបើទោះបីជាផ្ទះរបស់យើងបានឆេះរលាយខ្លាយទៅជាផេះក៏យើងអាចសាងសង់វាឡើងមកវិញបានដែរក៏ប៉ុន្តែអ្វីដែលយើងទទួលបានដោយពុំចំបាច់ចំណាយលុយយើងមិនអាចរកមកវិញបានទេការគិតរបស់មនុស្សមិនសូវប្រើដោយសារតែយើងពុំបានយកចិត្តទុកដាក់ទៅលើវាភាពស្និទ្ធស្នាលធ្វើឲ្យមានការប្រមាថរបស់ដែលបានមកដោយអត់គិតថ្លៃធ្វើឲ្យយើងមិនមានតម្លៃវាអាចជាប្រភេទកាងារណាមួយដែលយើងបានចាត់ចែងឲ្យធ្វើវាប៉ុណ្ណោះប៉ុន្តែជាទូទៅយើងប្រើប្រាស់វាសម្រាប់កាងារតូចជាងកាងារធំការសិក្សានៅមហាវិទ្យាល័យគេបានចង្អុលបង្ហាញថាមនុស្សយើងភាគច្រើនពួកគេកំពុងតែប្រើប្រាស់សមត្ថភាពរបស់ខ្លួនប្រមាណជា 10% ឬក៏តិចជាងនេះប៉ុណ្ណោះនៅពេលដែលដឹងអំពីរឿងនេះចូលសម្រាប់ចិត្តឥឡូវនេះតើអ្វីដែលអ្នកចង់បានចូលដាំគោលដៅរបស់អ្នកនៅក្នុងចិត្តវាគឺជាការសម្រេចចិត្តដ៏សំខាន់បំផុតដែលអ្នកនឹងធ្វើពេញមួយជីវិតរបស់ខ្លួនឯងតើអ្វីតើដែលអ្នកចង់បានតើអ្នកចង់ធ្វើជាអ្នកលក់ដ៏អស្ចារ្យមែនទេតើអ្នកចង់ធ្វើជាអ្នកជំនាញនៅក្នុងការងារឯកទេសរបស់អ្នកទេតើអ្នកចង់ទទួលជោគជ័យនៅក្នុងក្រុមហ៊ុនឬនៅក្នុងសហគមន៍របស់អ្នកទេតើអ្នកចង់មានបានដែរទេអ្វីដែលអ្នកត្រូវធ្វើគឺដាំគ្រាប់ពូជនោះនៅក្នុងចិត្តរបស់អ្នកយកចិត្តទុកដាក់ចំពោះវាធ្វើការឆ្ពោះទៅរកគោលដៅរបស់អ្នកជាប្រចាំហើយវាក៏នឹងคลายទៅជាការពិតវាមិនត្រឹមតែនឹងคลายទៅជាការពិតទេគ្មានវិធីណាដែលថាมันអាចទៅរួចឡើយអ្នកដឹងថានេះគឺជាច្បាប់ប្រៀបដូចជាញូតនសិក្សាអំពីច្បាប់ទំនាញអញ្ចឹងប្រសិនបើអ្នកឡើងទៅលើដំបូលអគារហើយលោតចុះអ្នកនឹងធ្លាក់ចុះមកក្រោមជានិច្ចអ្នកនឹងមិនដែលអណ្ដែតត្រាសែតនៅលើអាកាសវេហានៅភាលៃឡើយហើយវាដូចគ្នាជាមួយនឹងគ្រប់គ្រងធម្មជាតិនៃច្បាប់ដែរវាតែងតែដំណើរការជានិច្ចចូលគិតពីគោលដៅរបស់អ្នកនៅក្នុងផ្លូវវិជ្ជមាននិងស្ងប់ស្ងាត់បំផុតចូលគិតពីគោលដៅរបស់អ្នកក្នុងផ្លូវវិជ្ជមាននិងស្ងប់ស្ងាត់បំផុតចូលគូសរូបភាពខ្លួនឯងនៅក្នុងទ្វារមโนរបស់អ្នក
ហាក់ដូចជាអ្នកបានសម្រេចគោលដៅនោះរួចទៅហើយមើលឃើញរូបភាពខ្លួនឯងថាកំពុងធ្វើអ្វីដែលអ្នកធ្វើបាននៅពេលអ្នកបានសម្រេចគោលដៅរបស់អ្នកនោះឯងចូលបំណំសំណួរនេះយកទៅសួរខ្លួនឯងមើលប្រសិនបើការគិតរបស់អ្នកប្រៀបដូចជាដីគឺវាផ្ដល់ផលឲ្យយើងនៅអ្វីដែលយើងបានដាំបន្តមកផ្នែកគំនិតរបស់យើងត្រូវទីពិចារណាពីអ្វីដែលយើងត្រូវដាំចូលវាតម្លៃពីការទទួលស្គាល់ពីការគិតនៅក្នុងពេលបច្ចុប្បន្នរបស់អ្នកតើគំនិតអវិជ្ជមានឬគំនិតអ្វីខ្លះដែលអាចគិតជាញឹកញាប់ចូលកំណត់គោលដៅដែលជាក់លាក់និងអាចវាស់វែងបានរបស់អ្នកចូលពិចារណាទៅលើគតិដែលគេបានពោលថាការសង្ស័យរបស់យើងប្រៀបដូចជាឧក្រិដ្ឋជនអញ្ចឹងធ្វើយើងបាត់បង់ចំណុចល្អដែលយើងអាចនឹងឈរទៅលើផ្លូវឈ្នះក៏ប៉ុន្តែដោយសារតែយើងភ័យខ្លាចនៅក្នុងការសាកល្បងតើការភ័យខ្លាចបានរារាំងអ្នកពីការព្យាយាមធ្វើឲ្យគោលដៅបានសម្រេចញឹកញាប់ប៉ុណ្ណាទៅដូចជាបំណងរបស់លោកតាអាល់ធីងកលដែលនិយាយថាអ្វីដែលអ្នកត្រូវធ្វើគឺដឹងថាអ្នកកំពុងតែទៅទីណាចម្លើយក៏នឹងកើតឡើងចំពោះអ្នកដោយឯកឯងជាក់ជាមិនខានត្រូវចាំថាស្ទើរតែគ្រប់ការងារទាំងអស់មិនថាតូចឬក៏ធំនឹងមានបញ្ហាមួយចំនួនដែលនាំឲ្យការងាររបស់អ្នកត្រូវរាំងស្ទះឬក៏យឺតយ៉ាវដោយជាមិនរួចឧបសគ្គដែលថានោះអាចជាមនុស្សដែលអ្នកចង់ជួបឬក៏ជួយសម្រាប់ចិត្តគឺជាធនធានដែលអ្នកត្រូវការគឺជាចំណុចខ្សោយមួយចំនួនរបស់ក្រុមហ៊ុនឬក៏អង្គភាពជាដើមយ៉ាងណាក៏ដោយចូលចងចាំថាគ្រប់យ៉ាងគឺរមែងមានឧបសគ្គរារាំងអ្នកត្រូវទៅរកវាឲ្យឃើញព្រោះនេះអាចជាការប្រើពេលវេលានិងសមត្ថភាពរបស់អ្នកឲ្យកើតទៅជាប្រយោជន៍ខ្ពស់បំផុតក៏ថាបានគ្រប់ក្រុមហ៊ុនរមែងមានឧបសគ្គរារាំងចំណុចខ្សោយដែលជាអ្នកកំណត់ថាក្រុមហ៊ុននឹងសម្រេចតាមគោលដៅដែលបានកំណត់ឬអត់ឧបសគ្គទាំងនោះអាចជាផ្នែកមួយនៃការលក់អត្រាការលក់ឬក៏បុគ្គលិកលក់ជាដើមភាពជោគជ័យរបស់ក្រុមហ៊ុនអាចនឹងត្រូវបានកំណត់ដោយគូប្រកួតប្រជែងអតិថិជនឬក៏ស្ថានភាពទីផ្សារមួយនៅក្នុងចំណោមឧបសគ្គទាំងអស់នោះអាចជាអ្នកកំណត់ថាក្រុមហ៊ុនអាចរីកចម្រើនដើរទៅមុខបានកម្រិតណាជាដើមនៅពេលនេះបំបែកវាអំពីការមើលចំពោះខ្លួនឯងវិញបុគ្គលជោគជ័យរមែងចាប់ផ្ដើមមើលចំណុចខ្សោយរបស់ខ្លួនឯងដោយសួរសំណួរថាតើមានអ្វីខ្លះដែលធ្វើឲ្យការងាររបស់ខ្ញុំត្រូវរាំងស្ទះពួកគេពឹងទ្រង់ទទួលខុសត្រូវជីវិតខ្លួនឯងនឹងត្រួតពិនិត្យមើលខ្លួនឯងដើម្បីរកមូលហេតុនៃបញ្ហាដែលកំពុងតែប្រឈមអ្នកត្រូវតែពិចារណាខ្លួនឯងឲ្យបានត្រង់ទៅត្រង់មកដើម្បីរកចំណុចខ្វះខាតត្រូវឧស្សាហ៍សួរខ្លួនឯងថាអ្វីទៅដែលជាអ្នកកំណត់លម្អឿនដែលខ្ញុំនឹងទទួលបាននិងខ្ញុំត្រូវការវាបន្តមកផ្ដោតទៅលើចំណុចវិជ្ជមានដែលបានច្រើនហើយដាក់ចិត្តដាក់កាយដាក់សកម្មភាពដើម្បីធ្វើវាតែម្ដងការស្វែងរកចំណុចខ្សោយគឺដើម្បីកែបញ្ហាតែបើអ្នកមើលរំលងបញ្ហាដល់ពិតប្រាកដអ្នកអាចនឹងត្រូវបញ្ហានោះនាំទៅរកផ្លូវខុសមិនខានហើយបញ្ចប់ដោយការកែបញ្ហាដែលពុំមែនជាបញ្ហាដល់ពិតប្រាកដក្រុមហ៊ុនធំមួយកន្លែងដែលជាអតិថិជនរបស់អ្នកនិពន្ធយើងធ្លាប់ជួបទៅនឹងបញ្ហានៃអត្រាការលក់ដំក្បាលចុះគណៈគ្រប់គ្រងដែលជាក្រុមប្រឹក្សាភិបាលជាន់ខ្ពស់ក្រុមហ៊ុនសរុបថាចំណុចខ្សោយសំខាន់នោះគឺផ្នែកលក់ធ្វើការគឺគ្មានប្រសិទ្ធភាពនិងខ្វះការគ្រប់គ្រងដែលល្អទៅពួកគេចំណាយលុយយ៉ាងមហាសាលដើម្បីរៀបចំប្រព័ន្ធគ្រប់គ្រងការងារថ្មីនិងបណ្ដុះបណ្ដាលបុគ្គលិកលក់ទាំងអស់សាជាថ្មីក្រោយមកទៅពួកគេរកឃើញថា
មូលហេតុចម្បងដែលធ្វើឲ្យអត្រាការលោតធ្លាក់ចុះគឺបណ្ដាមកទៅពីកំហុសឆ្គងរបស់បុគ្គលិកគណនីម្នាក់ដែលកំណត់តម្លៃទំនិញខ្ពស់ជាងគូប្រកួតប្រជែងក្រោយពីក្រុមហ៊ុនទម្លាក់តម្លៃទំនិញអត្រាការលក់ក៏កើនឡើងហើយក្រុមហ៊ុនក៏រកចំណូលបានច្រើនជាងមុនក្រោយពីរកចំណុចខ្សោយមួយឃើញហើយអ្នកក៏នឹងរកឃើញចំណុចខ្សោយផ្សេងទៀតមិនថាអ្នកធ្វើអ្វីឲ្យតាន់ម៉ោងឬក៏បង្កើតអាជីពតែទទួលជោគជ័យអ្នករមែងឃើញថាកត្តាផ្សេងផ្សេងមករារាំងអ្នកចំណេញអ្វីដែលអ្នកត្រូវធ្វើគឺត្រូវតែរកវាឲ្យឃើញហើយទូទាត់ឡត់ខ្សោយរួមរងធម៌ពលទាំងអស់ដើម្បីកម្ចាត់វាចោលឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានសិល្បៈនៃការចាប់ផ្ដើមថ្ងៃថ្មីក្រោយពីកំចាត់ឧបសគ្គចោលនឹងធ្វើឲ្យអ្នកមានអារម្មណ៍ពោពេញទៅដោយធម៌ពលនិងជំនឿជឿជាក់វាក៏នឹងជួយឲ្យជំរុញអ្នកចូលទៅរកការងារដែលអ្នកមិនតន់ធ្វើហើយហើយធ្វើរហូតតទៅរីករាល់នៅក្នុងពេលដ៏ខ្លីជាងមុននោះឯង។